ឃើញតោះឥឡូវយើងមកទស្សនាមើលសួនផ្កាស្រែប្រាំងទាំងអស់គ្នាសម្រាប់ការចូលទស្សនាមើលសួនផ្កាស្រែប្រាំងនេះដែរគឺយើងចំណាយត្រឹមតែ1000រៀលទេគេនេះគេធ្វើជាផ្ទះតូចតូចសងខាងសម្រាប់ឲ្យយើងថតហើយនៅខាងគេសម្រាប់យើងដើរចូលទៅមើលបរិវេណសួនផ្ការបស់យើងគេគិតឃើញថាបរិវេណសួនផ្ការបស់យើងគឺស្រស់ស្អាតមែនទែនហើយផ្ការបស់យើងរីកក៏ស្រស់ស្អាតហើយនេះគេអ្នកមកទស្សនាចូលមើលទស្សនាដូចយើងដែរគេតោះឡើយយើងទៅមើលកញ្ចក់កន្លែងញ៉ាំឲ្យវិញម្ដងនេះគឺកន្លែងកញ្ចក់ញ៉ាំឲ្យយើងអាចកំងឲ្យយើងមកញ៉ាំបានគេនេះការជួបរាល់ដោយសារតែខ្ញុំមករៀងនិយាយទីឲ្យជាងវាសពោ